សូមជម្រាបសួរថ្ងៃនេះយើងនឹងសិក្សាស្វែងយល់ទាំងអស់គ្នាអំពីសព្វនាមកម្មសិទ្ធិតើអ្វីជាសព្វនាមកម្មសិទ្ធិហើយតើវាខុសគ្នានឹងគុណនាមកម្មសិទ្ធិយ៉ាងណាដែរតោះចូលទៅមើលមេរៀនរបស់យើងទាំងអស់គ្នា Possessive adjectives are followed by a nouns. គុណនាមកម្មសិទ្ធិគឺមាននាមនៅជាមួយ Possessive pronouns are not followed by a noun. សព្វនាមកម្មសិទ្ធិគឺមិនមាននាមនៅជាមួយទេ ឥឡូវនេះចូលមកសង្កេតមើលពីការខុសគ្នារវាងគុណនាមកម្មសិទ្ធិនិងសព្វនាមកម្មសិទ្ធិ It's my book. It's my book. វាជាសៀវភៅរបស់ខ្ញុំ It's mine It's mine វាជារបស់ខ្ញុំ It's your book. It's your book. វាជាសៀវភៅរបស់អ្នក It's yours. It's yours. វាជារបស់អ្នក It's his book It's his book វាជាសៀវភៅរបស់គាត់ It's his It's his វាជារបស់ពល It's her book It's her book វាជាសៀវភៅរបស់នាង It's hers. It's hers. វាជារបស់នាង It's their book. It's their book. វាជាសៀវភៅរបស់ពួកគេ It's theirs. It's theirs. វាជារបស់ពួកគេ It's our book It's our book វាជាសៀវភៅរបស់យើង It's ours It's ours វាជារបស់ពួកយើង សូមអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំសូមជួយចុច Subscribe និង Share ចែករំលែកគ្នាបើសិនជាអ្នកគិតថាវីដេអូនេះមានប្រយោជន៍អប់រំ